ញាក់បន្តទៀតចាអរគុណជាកំឡុងចិត្តដល់បងអូនស្រីសឿសធិរាមួយមកចាអូយស្ដាប់មិញមិញស្មានតែតារាសម្ដែងមួយឈ្មោះណែចាឈ្មោះសឿសធិរាចឹងចឹងបានចឹងបានស្រីពេជ្រនឹងក្រុមតេញតេញពីនឹងថាចំសធិរាមានប្រៅដែរអេតាប៉ិតក្មួយស្រីសោះមួយស្រីឈ្មោះសឿសធិរាសោះតែក្មួយថ្ងៃនេះបានមកចូលរួមនៅក្នុងកម្មវិធីពិភពតន្ត្រីចាថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនទែនដែលបានឃើញពុកម៉ែបងប្អូនជាច្រើនកកចាហើយនាងខ្ញុំក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ហងមាសដែលតែងតែផ្ដល់កិត្តិយសដល់រូបនាងខ្ញុំចាថ្ងៃនេះខ្ញុំឃើញតាំងពីមកដល់ភ្លាមប្រហែលជាម៉ោង3ទេធីតាមកដល់មកអត់ទេនិយាយថាគ្នា
ខានមកយូរអញ្ចឹងទៅគ្រប់ម៉ោងគ្រប់ពេលដល់ពេលខ្ញុំឃើញធីរ៉ានឹកឃើញកាពីកាពីមុនណាចាយូរហើយធ្វើកម្មវិធីពិភពតន្ត្រីនឹកឃើញដល់អញ្ចឹងទៅជាប់មាត់នឹកឃើញនិយាយនឹកឃើញជាមួយចាកាពីពិភពតន្ត្រីពិសេសចាជាមួយគ្នាស្រៀងគ្នាហើយគេបាត់ចម្រៀងហើយក៏ស្រៀងគ្នាដែរចារបៀបយើងស៊ីរ៉ូបែនអញ្ចឹងទៅទៅសមោសអញ្ចឹងជួចចិត្តតាចាអារម្មណ៍មិនដែរធីរ៉ាថ្ងៃនេះបានជួបអ្នកអ្នកមីងលើកទី2ហើយចាំអត់ភ្លេចចានេះខ្ញុំមានអារម្មណ៍ថាសុវ័យចិត្តខ្លាំងមែនតើដែលបានឃើញអ្នកមីងចាចាបាទចាំមីងពេជ្រមីងពេជ្រក៏អញ្ចឹងដែរចាំពុសាត់ពុសាត់ញុំតំជួបលើកទី1បាទលើកទី1ដូចគ្នាចង់សួរមួយថាបាទដូរឲ្យឥឡូវណាពីមុនគាត់នៅបឹងតបែកចាតែហ่ะឥឡូវដូរទៅនៅលើទលីយាយលេងឯណាធីរ៉ាតែនៅមានបទចម្រៀងនៅវគ្គក្រោយជាបន្តមែន